บาทตามระยะ Facebook ปัญญาไอ้ลู่ตามระยะเลขโทรศัพท์0983636979 0782888464បាទសូមអរគុណបាទសូមជំរាបសួរពុកម៉ែប្រិមិត្តបងប្អូនអស់ដែលស្នាសរសៃញញុំជួយចិត្តតាមដានចំណាយ YouTube របស់ខ្ញុំបាទខ្មែរមជ្ឈិដលីតែងតែបង្ហោះរៀបរាប់ទៅទៅនឹងជំនឿបែបប្រមាញ់សាសនានិយាយអំពីគេមរតកដូនតាដែលយើងតែតែមានជឿរហូតពីខាងដើមពីខាងដើមមកណាហ្នឹងហើយហើយនេះខ្ញុំពងបង្ហាញនេះដូចជាពុកម៉ែបានឃើញនេះគឺជាព្រះអង្គផ្ចាញ់មីហើយសួរព្រះអង្គផ្ចាញ់មីទូចទូចនេះទូចទូចដល់ហើយមកទៅហេមិនទូចណាមកសំរុំមកធ្វើបតោងកូនអីបានអីចេះចឹងទៅហ្នឹងហើយរូបរាងកាយមកទៅទូចក៏ពិតមែនប៉ុន្តែទូចនេះទូចខ្លឹមណាទូចនេះទូចខ្លឹមទូចខ្លឹមទូចពិបាកហោទៀតហើយនាំបានទៅមកធ្វើប៉ុណ្្នេះមិនងាយទេណាហ្នឹងហើយនេះតើតើនឹងបញ្ញាកាយដើមអីគេពុកម៉ែបងប្អូនព្រះអង្គផ្ចាញ់មីហ្នឹងគឺសាងអំពីបញ្ញាកាយដើមទានខេតលើយើងនិយាយថាភាសាប្រមាថាបញ្ញាកាយដើមជើងមន់ឬក៏ឆ្អឹងមន់ហ្នឹងហើយហើយទៅតាមបញ្ញាកាយដើមទានខេតនេះដែរជាទូទៅដែលយើងធ្លាប់ប្រើប្រាស់ពីខាងដើមដូចជាមានការចាស់ចាស់ក៏ដូចជាមានគូគូប្រតិចារយាមច្បងដែលយើងធ្លាប់ប្រើប្រាស់ពីខាងដើមគឺថាបញ្ញាកាយដើមទានខេតនេះគឺពិសេសទាក់ទងនឹងការពៀក៏ដូចជាប្រើលើខាងមហាអំណាចណាហ្នឹងហើយយើងប៉ាត់គេយ៉ាយើងបើលើខាងមហាអំណាចយើងបើលើខាងមហាអំណាចយើងទៅទៅប្រើបញ្ញាកាយដើមទានខេតហ្នឹងឯងអញ្ចឹងយើងពាក្យថាទាននេះប្រើការពៀពួកមន្តវិជាខ្មៅបងបងណាដើរចុចចុចដើរទៅកន្លែងផ្សេងផ្សេងតំបន់ជាផ្សេងផ្សេងយើងទៅប្រើបញ្ញាកាយហ្នឹងឯងដើម្បីទប់ស្កាត់ការពៀពួកអមនុស្សក៏ដូចជាការពៀចំពោះមនុស្សដែលចង់មកបៀតបៀនយើងចង់ខ្ញុំចង់មកផ្សែងផ្សាយើងអញ្ចឹងយើងត្រូវការមានបញ្ញាកាយសាងជាព្រះអង្គផ្សាញ់ងារនេះឯងដើម្បីទប់ស្កាត់ការពៀឬក៏មកថាភាសាមួយមកយើងចាញ់ច្រាបគេហ្នឹងហើយយើងធ្វើអីក៏មកចាញ់ច្រាបគេព្រោះយើងធម្មតាយើងត្រូវតែមានរបស់ខ្លះខ្លះដើម្បីទប់ស្កាត់នឹងការពៀហើយហ្នឹងហើយទៅទៅនឹងទានខាន់ដោយព្រះអង្គផ្សាញ់មានសាងពីទានខាន់នេះគឺអស់ហើយហើយលើបានហើយពុកម៉ែបងប្អូនបញ្ញាកាយរងថ្ងៃរកប្រព័ន្ធគ្របស្ដាយមិនឃើញគឺបងបងទាំងអស់ដែលយើងឃើញយើងមិនកាត់គេកាត់យើងឃើញយើងមិនកាត់គេកាត់យើងអញ្ចឹងបបោរមែនទែនតែទៅនឹងបញ្ញាកាយដើមទានខែអញ្ចឹងអស់ហើយនៅសល់តែ4អោនហ្នឹងទេតែយើងតែខ្ញុំជាវមុនមកមកដើមហ្នឹងអញ្ចឹងមកដើមហ្នឹងប្រព័ន្ធណានេះគឺយកមកបានតែ4អោនទេណាពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងសម្រាប់តែបងបងដែលគាត់ឆ្លាញ់យំចូលចិត្តគាត់ថាអូខេក៏អូខេហ្នឹងហើយគាត់ថាមិនអូខេក៏មិនអូខេទៅតាមហ្នឹងទៅបណ្ដាវិជារបស់មួយដែលកម្រនឹងពិបាករកមែនទែនតើតើនឹងព្រះអង្គសាងពីបញ្ញាកាយដើមទានខេតណាហ្នឹងហើយហើយស្លាញ់ចូលចិត្តកុំភ្លេចជួយ like ជួយ subscribe ជួយ share ដើម្បីឲ្យកូនខ្មែរយើងបានស្គាល់អំពីព្រះអង្គហ្នឹងហើយអូខេនឹងអរគុណច្រើនតែប៉ុណ្្នឹងទេរៀបរាប់បងអាយ៉ាទៅទៅនឹងមហាអំណាចការនិយាយស្ដីទៅកាន់កូនចៅទៅតទៅយើងដាច់ចិត្តដាច់ឆ្ងាយនិយាយជាមួយអ្នកតូចអ្នកធំគេឲ្យតម្លៃយើងគេឲ្យគេហៅថាទឹកមាត់ពីប្រៃយើងនិយាយតែគេស្ដាប់មិនស្អីដោយសារយើងមានបញ្ញាកាយដើមទុនទានខែតែឯងសម្រាប់ដាក់តាមខ្លួនក៏ដូចធ្វើជាបតោធ្វើអីទៅអីចឹងទៅហ្នឹងតាមហ្នឹងការស្វែងយល់បន្ថែមនេះណាសូមអរគុណសូមជម្រាប